ខេងឥឡូវខ្ញុំសុំនិយាយរឿងមួយណាសម្រាប់មនុស្សប្រុសដែលខ្ញុំស្រឡាញ់ខ្ញុំអត់ចង់ឲ្យគេចំណាយអីមកលើខ្ញុំច្រើនទេហើយក៏មិនបាច់ចាំទិញរបស់ brand ឲ្យខ្ញុំអូខេឧទាហរណ៍ថាខ្ញុំស្រឡាញ់អីខ្ញុំអាចទិញខ្លួនឯងបានខ្ញុំអត់ចង់ឲ្យគេមកចំណាយលើខ្ញុំទេខ្ញុំចង់ឲ្យបរិសម្នាក់ហ្នឹងសល់លុយអត់ចង់ឲ្យគេចំណាយច្រើនហើយរឿងដើរលេងផឹកស៊ីមិនថាមនុស្សស្រីណាក៏ដូចគ្នាដែរកាក់ចង់ឲ្យមនុស្សប្រុសដល់ខ្លួនឯងស្រឡាញ់ដើរផឹកស៊ីយកឡើងអស់លុយនិយាយរួមទៅបើប្រាក់ខែមកអត់មានលុយទេគេចង់ឲ្យយើងសល់លុយហើយមិនបាច់ចាំនិយាយថាបងក៏បងអត់មានរបស់ brand បងអាចមានលុយទិញអីឲ្យអូនបានអត់អីទេខ្ញុំអាចមានលុយទិញខ្លួនឯងបានហើយខ្ញុំចង់ឲ្យមនុស្សដែលខ្ញុំស្រឡាញ់នឹងសល់លុយដឹងមូលហេតុដែលខ្ញុំចង់ឲ្យសល់លុយអត់ឆាប់បានចូលទៅដឹងខ្ញុំចង់និយាយថាមកខ្ញុំអត់កែណាចំោះក៏អត់កែខួចក៏អត់ចាក់ចកាក៏អត់ចាក់អីវីក៏អត់ប៊ូថុកគេបានមកហើយខ្ញុំថាឲ្យបាទណែណែណែព្រោះឆ្ងល់គេធ្វើអីនេះគេគាត់អត់ស្មោតទៅស្អីនេះនៅក្នុងនឹងមានស្អីអត់កុំយកជូតមកលេងបើទីដើរខមមិនមកនេះអើមើលចាំមើលញ៉ាញ់ក៏នៅក្នុងនំថ្នោតថ្ងៃហ្នឹងសុំសនំពទៅអ៊ំដែលចូលចិត្តរំអានេះអាញ៉ៃអត់ថាដឺតហ្នឹងហើយមេតាអ៊ំជួយមឡុក Facebook មឡុក TikTok ខ្ញុំចោលផងណាអ៊ំណាព្រោះអីខ្ញុំឡុកអ៊ំអាយម្ដងហើយខ្ញុំឡុកឃើញដល់ឃើញខ្ញុំអត់ចង់ពៀបថាអត់ចង់មើលទៀតអញ្ចឹងណាអ៊ំខ្ញុំសុំទោសហងបែនអូបែនជុំបានអស់ហ្មងទេត្រូវរកខែមកទេយើងសាត់បានមកហ្នឹងបងប្អូនបងប្អូនណាស្គាល់ចាន់ឡាយនេះលៀងចាន់ឡាគេកំពុងឲ្យចូលរូបមើលរូបខ្លួនឯងគេកំពុងគិតថាចុញនៅក្នុងចំនៅក្នុងស្អាតមែនបើមកខាងក្រៅមកស្លាប់ម៉ែអើយខ្ញុំស្អាតណាខ្ញុំនិយាយមែនតាឲ្យស្អាតស្អាតអីហ្នឹងស្អាតរុកនេះទៅស្អាតកូនឡានពុកម៉ែហេឡូអ្នកទាំងអស់គ្នាអើយហ្នឹងហើយតាមដានវីដេអូខ្ញុំហ្នឹងហ្នឹងស្លាញ់ខ្ញុំមែនបើស្លាញ់ខ្ញុំជួយ follow account ខ្ញុំផងណាហើយខ្ញុំឆ្ងល់ដល់ពេលខ្ញុំនិយាយសម្លេងប៉ិតមិនបានឡាច្រើនម៉េចបើខ្ញុំអបអរអ្នកអរគ្នាជាមួយចៃនឹងផងចៃនឹងអត់ដឹងថាតានឹងក្លុកទេជាមួយបងប្អូនណែហុកហើយជាមួយអូបងប្អូននេះពិតជាប្រហ្វាមកចង់និយាយថាខ្ញុំកូនអ្នកក្រឯងណគេរាប់អានខ្ញុំអត់តែខ្ញុំកូនអ្នកក្រមែនបងប្អូនខ្ញុំក្រមែនតែចិត្តខ្ញុំអត់ក្រយមែនទេសុំបិទដុំម្នាក់ចិត្តស្និទ្ធគ្នាបណ្ណាក៏ខ្ញុំមិនដឹងដែរតែខ្ញុំដឹងថាវាលើពីមិត្តភក្តិអីអត់ទៅណាគេនៅចិត្តដឹងតែអាចលើពីមិត្តភក្តិអើបានទេសម្រាប់អើគេធ្វើប្រងយាយប្រងយាយនេះបងប្អូននេះអូយបងប្អូនហើយបងប្អូនសុំបេះដូងមួយមកសុំបេះដូងម្នាក់មួយមកនេះស្អាតមែនទែនហ្មងអានេះវាទឹមធ្លាក់មកពីអវកាសបងប្អូនមើលស្គាល់នេះធ្លាក់មកភពផ្សេងនេះអាអេបាទ
ហើយរវល់ធ្វើអីទីបេកកអីអត់មានរឿងអីផងមកភុះភុះចឹងទៅហើយរវល់ធ្វើអីតាហូបបាយកកចុះយើងឲ្យឯងធ្វើអីយាមបានពេលនេះគឺយើងនៅសັບគេហើយទេសភាពធ្លាក់ប្រលហើយត្រជាក់ខ្លាំងមែនតើត្រជាក់ខ្លាំងណាស់បាទសួស្តី fan នៅក្នុង TikTok ទាំងអស់គ្នាបើបានឃើញខ្ញុំហើយជួយឲ្យបេះដូងមួយមកហើយនឹងចុច follow ឲ្យផងណាបានមានកម្លាំងចិត្តលេង TikTok អរគុណទុកជាមុនបាយបាយពេលដែលខ្ញុំឃើញគេហូបរបស់ brand ខ្ញុំចង់ហូបដូចគេដែរប៉ុន្តែខ្ញុំអត់មានលុយទិញដូច្នេះហើយខ្ញុំមានតែពុះស្វាយដាក់អំបិលបន្តិចហូបដូចគេធ្វើដូចរបស់ brand មកបងប្អូនហូបអស់គ្នាអូខេស្អាតនេះសบายណាស់បើមានឥឡូវទៅស្មានណារបងឃើញបងអត់ដេញណា